បាទក្រុមជំរាបសួរពុកម៉ាបងប្អូនណាថ្ងៃនេះខ្ញុំបាទហេងលីក្រេ9បងប្អូនណាបានកាត់រថយន្តចូលស្តុកថ្មីមួយគ្រឿងទៀតណាបងប្អូននេះជាប្រភេទឡង់គីសើបងប្អូនណាបងប្អូនអាយដលឡង់គីសើចាំទស្សនាអ្នកនាងបងប្អូនណាឆ្នាំ08ឡើងមុខ020ហើយបងប្អូនណាហើយថ្ងៃនេះដែរខ្ញុំបាទបានបិទសាកលេខដោយសារឡាននេះតែពីគាត់អ្នកក្រាន់បាដែរធ្វើការងារធំដែរបងប្អូនណាតែគាត់លក់ដូរសេរីអញ្ចឹងសុំបាំងផ្លាក់លេខបន្តិចដល់ស្លាកលេខ 3D បងប្អូនណាទិញពីគាត់អាច2គ្រឿងនៅមួយគ្រឿងទៀតពងបោកពូកប៉ូលីបងប្អូនណាសាឡានសេរីទំនើបទំនើបដូចគ្នាសុំលាក់សិនអាហ្នឹងផាយជា2 3ថ្ងៃទៀតបានហើយបងប្អូនណាតោះអានេះយកនេះមកឲ្យបងប្អូនទស្សនាបន្តិចនាំពុកម៉ាបងប្អូនមើលទឹកខ្លាំងមកជុំបងប្អូនណាឆ្នាំ08ឡើងមុខ025បងប្អូនណាថ្មីមែនតើឡានមួយគ្រឿងនេះលីនយ៉ាន507ហើយទេបងប្អូនអើយអែមបាទខ្ចីធានាជូតអត់បុកអត់ប៉ះបងប្អូនណាហើយឡានមួយគ្រឿងនេះដែរបាទបងប្អូនចង់បង់រំលោះក៏បានវាយដូរក៏បានទិញលុយសុទ្ធក៏បានដែរពុកម៉ែបងប្អូនណាដូចប្រាប់ដដែលដែរបងប្អូនណាខាងក្រាស់ឡានហេលីក្រេ9យើងខ្ញុំមានទទួលគ្រប់សេវាកម្មបងប្អូនណាតោះនាំពុកម៉ែបងប្អូនមកខាងក្នុងអូហូយថ្មីញាក់សាច់បងប្អូនណាស្រោមពូកហើយថ្មីទាំងអស់អត់ទាស់ហេបាទខ្ចីបងប្អូនណាឡោមបងប្អូនមើលប្លុកសិនតិចសុំយ៉ា V6 ប្រើសាំងបងប្អូនណាមិនមែនមិនសុទ្ធទេណាបងប្អូនសំបកកង់ថ្មី 80% បងប្អូនណាយើងឡានមួយគ្រឿងនេះយកតើមានធ្វើអីទេបងប្អូនយកតើចាក់សាំងជីតែម្ដងហើយតម្លៃក៏ល្អដែរបងប្អូនបងប្អូនតម្លៃល្អមែនតើពីមុនមកឡាននេះមានលុយប្រហែល60,000តែបានជាបងប្អូនតែឥឡូវតម្លៃពិសេសមែនតើតម្លៃស្មើ3-3ថ្ងៃនេះខ្ញុំបាទហេលីក្រេម9បងប្អូនណាលក់តម្លៃជូនបងប្អូនពិសេសមែនតើបងប្អូនណាតម្លៃត្រឹមតែ34,000 ដុល្លារបងប្អូនណាលក់ជូនពុកម៉ែបងប្អូនតម្លៃពិសេសមែនតើហើយមកគ្រឿងនេះធានាជូនបងប្អូនណាធានាអត់បុកអត់ប៉ះអត់ស្ងោដោពណ៌អត់កាត់តបងប្អូនណាតម្លៃល្អមែនតើបងប្អូនបាទហើយក៏បើសិនជាបងប្អូនមានចំណាប់អារម្មណ៍អាចឆាតជួបពេកបានបងប្អូនណាលេខដាក់នៅខាងក្រោមនោះស្រាប់តាម Telegram ក៏បានដែរបងប្អូនណាសូមអរគុណ